កម្ពុជានិងអឺរ៉ុបបានចេញសេចក្តីថ្លែងការណ៍រួមគ្នាមួយដោយឯកភាពក្នុងការជំរុញនិងពង្រឹងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចពាណិជ្ជកម្មនិងវិនិយោគរវាងកម្ពុជាជាមួយប្រទេសជាសមាជិកសហភាពសេដ្ឋកិច្ចអឺរ៉ុបអាស៊ី AEAU និងដំណើរការកិច្ចសហប្រតិបត្តិការរបស់ក្រមការងាររួមសេចក្តីថ្លែងការណ៍រួមគ្នានេះបានធ្វើឡើងក្រោយក្រមការងាររួមរបស់រាជរដ្ឋាភិបាលកម្ពុជានិងគណៈកម្មការសេដ្ឋកិច្ចអឺរ៉ុបអាស៊ីបានជួបប្រជុំលើកទី2នៅថ្ងៃទី28ឧសភាឆ្នាំ2018សប្តាហ៍មុននៅទីស្នាក់ការគណៈកម្មការសេដ្ឋកិច្ចអឺរ៉ុបអាស៊ីនៅទីក្រុងមូស្គូសហព័ន្ធរុស្ស៊ីកិច្ចប្រជុំលើកទី2នោះពីភាគីកម្ពុជាបានដឹកនាំដោយសហប្រធានរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មនិងជាប្រធានក្រុមការងាររួមនៃគណៈកម្មការសេដ្ឋកិច្ចអឺរ៉ុបអាស៊ីសម្រាប់កម្ពុជាលោកស្រីទឹករ៉េតកំរងនិងសមាជិកក្រុមប្រឹក្សាភិបាលសមាហរណកម្មនិងម៉ាក្រូសេដ្ឋកិច្ចនៃគណៈកម្មការសេដ្ឋកិច្ចអឺរ៉ុបអាស៊ីលោកស្រីតាតយ៉ាណាវ៉ាឡូវ៉ាយ៉ានិងមានការចូលរួមពីមន្ត្រីជាន់ខ្ពស់តំណាងពីក្រសួងស្ថាប័នពាក់ព័ន្ធជាសមាជិកក្រុមការងាររួមនៃភាគីទាំងពីរនិងតំណាងអង្គទូតមកពីប្រទេសជាសមាជិកសហភាពសេដ្ឋកិច្ចអឺរ៉ុបអាស៊ី AEAU ផងដែរសេចក្តីថ្លែងការណ៍បានឲ្យដឹងថាភាគីកម្ពុជានិងគណៈកម្មការសេដ្ឋកិច្ចអឺរ៉ុបអាស៊ីបានកត់សម្គាល់អំពីសារៈសំខាន់នៃការបង្កើតឲ្យមានដៃគូសន្តិភាពផ្ទាល់រវាងក្រុមការងារជំនាញនៃភាគីទាំងពីរក្រោមក្របខ័ណ្ឌនៃអនុស្សរណៈយោគយល់គ្នាដែលជាមូលដ្ឋានដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការបន្ថែមទៀតភាគីទាំងពីរបានឯកភាពគ្នាក្នុងការជំរុញនិងពង្រឹងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចពាណិជ្ជកម្មនិងវិនិយោគរវាងកម្ពុជាជាមួយប្រទេសជាសមាជិក AEAU និងដំណើរការកិច្ចសហប្រតិបត្តិការរបស់ក្រុមការងាររួមភាគីទាំងពីរបានគូបញ្ជាក់អំពីសារៈសំខាន់នៃកិច្ចសហប្រតិបត្តិការឲ្យកាន់តែស៊ីជម្រៅបន្ថែមទៀតលើវិស័យសំខាន់សំខាន់រួមមានឧស្សាហកម្មកសិកម្មទូរគមនាគមន៍និងបច្ចេកវិទ្យាព័ត៌មានវិនិយោគកិច្ចសម្រួលពាណិជ្ជកម្មនិងពន្ធគយស្តង់ដារការវិដំឡៃទទួលស្គាល់និងអនុលោមភាពអនាម័យនិងភូតគាមអនាម័យកម្មសិទ្ធិបញ្ញានិងសេដ្ឋកិច្ចឌីជីថលរួមទាំងការពិចារណាបង្កើតឲ្យមានអនុក្រមការងារជំនាញលើវិស័យសេដ្ឋកិច្ចឌីជីថលលោកពីនីតិភិគីទាំងពីរបានគូបញ្ជាក់ឡើងវិញអំពីការបដិញ្ញាចិត្តពង្រឹងកិច្ចសហប្រតិបត្តិការរវាងតំណាងផ្នែកឯកជននិងលើកទឹកចិត្តឲ្យផ្នែកសាធារណៈរួមនឹងសហគមន៍ធុរកិច្ចរបស់ភិគីទាំងពីរឲ្យបង្កើនកិច្ចសន្តិភាពក៏ដូចជាចូលរួមក្នុងវេទិកាសេដ្ឋកិច្ចនិងធុរកិច្ចសំខាន់សំខាន់ផងដែរភាគីកម្ពុជាបានលើកឡើងនៅសំណើសុំបន្ថែមមុខតំណែងដែលថាត់ក្រោមគម្រោងអនុគ្រោះពន្ធគយរបស់សហភាពសេដ្ឋកិច្ចអឺរ៉ុបអាស៊ី The Joint Schemes of Tariffs Preferences of the EAEU រួមមានសម្ភារបំពែនិងវិជ្ជាភ័ណ្ឌស្បែកជើងកង់និងស្កសទន្ទឹមគ្នានេះគណៈកម្មការសេដ្ឋកិច្ចអឺរ៉ុបអាស៊ីបានទទួលយកជំហររបស់កម្ពុជាអំពីបំណងសិក្សាលើលទ្ធភាពបង្កើតក្របខ័ណ្ឌការងារសម្រាប់ការចរចាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរី Free Trade Agreement AFTA
ជាមួយគណៈកម្មការសេដ្ឋកិច្ចអឺរ៉ុបអាស៊ីនៅពេលអនាគតជាកិច្ចបញ្ចប់មន្ត្រីជាន់ខ្ពស់នៃក្រុមការងាររួមបានឯកភាពគ្នាក្នុងការរៀបចំកិច្ចប្រជុំលើកទី3នៅព្រះរាជាណាចក្រកម្ពុជាដើម្បីពិភាក្សាការងារនិងពង្រឹងកិច្ចសហប្រតិបត្តិការបន្តកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងអឺរ៉ុបត្រូវគេឃើញផ្ទុយពីក្រុមអ្នកធ្វើនយោបាយប្រឆាំងមួយចំនួនដែលតែងតែដាល់បញ្ចោបញ្ចូលឲ្យប្រទេសអឺរ៉ុបឈប់ទិញទំនិញពីកម្ពុជានិងដាក់ទណ្ឌកម្មមកលើកម្ពុជាប៉ុន្តែកិច្ចសហប្រតិបត្តិការការងាររវាងកម្ពុជានិងប្រទេសអឺរ៉ុបនៅតែមានសន្ទុះទៅមុខជាដដែលនោះទេ។